យើងតទៅទៀតអញ្ចឹងខ្ញុំនឹងបង្ហាញអំពីការបង្កើត structure នៅក្នុងNodejs Sequelize អញ្ចឹងខ្ញុំនឹងបង្ហាញអំពីការបង្កើតទីមួយគឺ service ហើយនឹង controller ហ្នឹងហើយអញ្ចឹងតកតងជាមួយនឹង structure នេះអ្នកទាំងអស់គ្នាអាចសរសេរតាមទម្រង់អ្នកទាំងអស់គ្នាចូលចិត្តប៉ុន្តែនេះជាគ្រាន់តែជា style របស់ខ្ញុំនៅក្នុងការសរសេរ code ឡើងទីមួយខ្ញុំមាន model ចេញពី model ខ្ញុំត្រូវខ្ញុំសរសេរជា service តមកទៀតចេញពី service មកគឺ controller បាទ controller ហើយបាន route បាទអញ្ចឹងវាមាន4ស្រទាប់បាទអញ្ចឹងខ្ញុំសូមបង្កើត folder មួយទៀតឈ្មោះថា service បាទអញ្ចឹងដោយសារ controller របស់យើងមាន user controller ហើយអញ្ចឹងខ្ញុំសូមបង្កើត service user service មួយនៅក្នុងservice folder អញ្ចឹងដាក់ user.service អញ្ចឹងខ្ញុំនេះជា file អ្នកនរគ្នាអាចដាក់ឈ្មោះទៅតាមចិត្តអ្នកទាំងអស់គ្នាតែគាត់ថាតម្រងរបស់ខ្ញុំមិនស្អីខ្ញុំចូលចិត្តសរសេរលក្ខណៈអញ្ចឹងបើសិនវាជា route ខ្ញុំដាក់ .route បើសិនវាជា service ខ្ញុំដាក់ .service បើសិនជា controller ខ្ញុំដាក់ជា .controller ហ្នឹងហើយតែដោយសារ model នេះក៏ខ្ញុំចូលចិត្តដាក់ model ដែរប៉ុន្តែខ្ញុំអត់ចង់កែ model file ទេដោយសារវា generate ឲ្យយើងអញ្ចឹងខ្ញុំចូលមកកាន់ user service បាទអញ្ចឹងបន្តមកទៀតខ្ញុំនឹងធ្វើការ connect វាថាហៅ model ដាក់ចូលនៅក្នុង service ដោយសារ service ហើយនឹង model វានឹងធ្វើការជាមួយគ្នាបាទអញ្ចឹងខ្ញុំសូមប្រកាស variable មួយខ្ញុំដាក់ថាអាចនិយាយថា db ក៏បានដែរ db ស្មើ require ចេញពី model បាទអញ្ចឹងខ្ញុំហៅតែប៉ុណ្្នឹងឯងបន្តមកទៀតខ្ញុំដាក់ variable មួយទៀតខ្ញុំដាក់ថា user model ខ្ញុំស្មើនឹង db យើងតមកទៀតខ្ញុំដាក់ថាខ្ញុំហៅថា user ខ្ញុំសុំចូល model user អញ្ចឹង.user នេះមកអញ្ចឹង db.user បាទតទៅទៀតខ្ញុំនឹងធ្វើការសរសេរ function មួយដើម្បីធ្វើការ select បាទ con ខ្ញុំអាចដាក់ថា no con ខ្ញុំសូមធ្វើការ export យកហ្មងទៅខ្ញុំខ្ជិលច្រើនតង់ export .get user បាទខ្ញុំនេះ function តបខ្ញុំនឹងឡើងខ្ញុំដាក់ variable បាទតែឥឡូវខ្ញុំសូម blank សិនខ្ញុំសូមប្រើ try catch ដើម្បីធ្វើការ catch រាល់ពេលដែលសិនមាន error សិនណានេះបង user error បាទអញ្ចឹងខ្ញុំសូម console log error យកហ្មងតាwhat's wrong okay នេះចឹងកន្លែងនេះត្រូវតែបិទហើយចេះtry and catch มันមានerror តែសារខ្ញុំប្រើ arrow function អញ្ចឹងខ្ញុំត្រូវអាចដាក់ console log នឹងចេញបាន console log error មិនបានបញ្ចេញ error
វាអត់ឲ្យសរសេរអញ្ចឹងទេខ្ញុំដាក់ចេះ error ហើយចេះយកមក console.log error ឬក៏យើងអាចដាក់ចេះ return យើងត្រូវការ return ត្រឡប់ទៅអញ្ចឹងយើងអាចដាក់ថា return return គេថាដាក់ file ដូចជាអត់សូវត្រង់អញ្ចឹងខ្ញុំសុំ return data អញ្ចឹងមានយើងអាចដាក់ចាំមក mgs យើងមាន message ចេញអញ្ចឹងយើងអាចដាក់ file អីមកឬក៏ error អញ្ចឹងទៅឬក៏ status ហើយដាក់ status sorry នេះគ្រាន់តែជា data ដែលយើងបោះទៅនៅពេលដែលមាន error ដើម្បីstatus បាទ status ទីឥឡូវខ្ញុំ error ខ្ញុំសុំ return status 500ចា៎បាទឬក៏ឥឡូវerror ហើយខ្ញុំដាក់data ខ្ញុំមកខ្ញុំសុំចេញតិចហើយដាក់តិចអញ្ចឹងខ្ញុំសុំ error ខ្ញុំសុំយកតែ message ដាក់ message បាទអញ្ចឹងនៅក្នុង try ខ្ញុំសុំខ្ញុំសុំ return ដែរព្រោះត្រូវការ return ខ្ញុំសុំ return អញ្ចឹងខ្ញុំហៅ variable user model dot find ខ្ញុំសុំ find all បាទអញ្ចឹងខ្ញុំសុំ return ប៉ុណ្ណឹងតែប៉ុន្តែបើសិនយើងចង់ប្រើ final ទៀតបាទក៏បានដែរ finally អញ្ចឹងមកមានថាយើងគ្រាន់តែខ្ចប់ data line error នេះមកហើយខ្ចប់ឬក៏ line try នេះយើងខ្ចប់ data ធម្មតាមកហើយចាំ return នៅ final ចូលម្ដងតែស្ដាប់នេះខ្ញុំសុំធ្វើការ return នៅក្នុង bracket មួយចុះអញ្ចឹងខ្ញុំបាន function មួយគឺ select មកថា line នេះគឺខ្ញុំហៅ select all បាទអញ្ចឹងខ្ញុំសុំកាត់ function មួយទៀត export ឥឡូវខ្ញុំសុំដាក់តែ function មួយសិនកុំឲ្យវីដេអូនឹងវែងអញ្ចឹងបន្តមកទៀតខ្ញុំនឹងធ្វើការហៅ user service ហ្នឹងមកប្រើនៅក្នុង user controller បាទអញ្ចឹងខ្ញុំសុំចូលទៅកាន់ user controller បន្តមកទៀតខ្ញុំសុំហៅuser service ប្រើអញ្ចឹងខ្ញុំសុំប្រកាស variable មួយខ្ញុំដាក់ថា user service ស្មើ require ចេញពី service បាទ service no service okay service ហើយ user dot service បាទអញ្ចឹង line get list នេះខ្ញុំសុំអត់ប្រើទេខ្ញុំសុំលុបចោលអញ្ចឹងកន្លែងហ្នឹងខ្ញុំសុំយក function ឈ្មោះ function កណ្ដាលបន្តមកទៀតខ្ញុំសុំធ្វើការហៅវាមកប្រើអញ្ចឹងសម្លាញ់ខ្ញុំសុំប្រើ async បាទអញ្ចឹងវាមាន request និង response បន្តមកទៀតយើងអាចដាក់ wait ធ្វើការ query មិនដាក់ទាញវាចេញមកខ្ញុំសុំប្រើ wait អញ្ចឹង user service dot
ជា get user របស់យើងមិញអញ្ចឹងខ្ញុំសូមបើកវិញនេះ get user អញ្ចឹងវាចេញមកឲ្យហើយអញ្ចឹងយើងអត់មាន parameter អីទេយើងដាក់វាតទេអញ្ចឹងតទៅទៀតខ្ញុំសូមធ្វើការ bus den ខ្ញុំសូមប្រើប្រាស់ den ហើយតទៅទៀតខ្ញុំដាក់ version error ខ្ញុំ catch បាទអញ្ចឹងខ្ញុំសូមប្រើលក្ខណៈបែបហ្នឹងអញ្ចឹងបើសិនវាធ្វើការចប់ហើយអត់មាន error អញ្ចឹងខ្ញុំធ្វើការឲ្យវាបន្តចូល function ដែរអញ្ចឹងកន្លែងនេះខ្ញុំអាចដាក់ថា data បាទអញ្ចឹងកន្លែងនេះបើសិន error ខ្ញុំសូមដាក់ថា error តែធម្មតាវានឹងអត់ error ទេច្បាស់វាអត់ error ដោយសារនៅក្នុង service ទោះបី error ក៏យើង return data ត្រឡប់ទៅវិញដែរអញ្ចឹងវាច្បាស់ជាអត់មាន error ទេប៉ុន្តែនេះយើងគ្រាន់តែដាក់វាការពារបើសិនករណី function នេះវា error យកហ្មងវានឹង return មកនេះអញ្ចឹងកន្លែងនេះខ្ញុំសូម return សូម response .send ខ្ញុំសូមមានដាក់ដូចជា data អញ្ចឹង data ខ្ញុំ return data ចេញអញ្ចឹង data ហ្នឹងច្បាស់ជាវាមាន message មានអីក្នុងហ្នឹងអញ្ចឹងតមកទៀតខ្ញុំសូម return message smg ខ្ញុំដាក់ថា success method មិន method ទេstatus សូម return 200បាទអញ្ចឹងបើសិន line នេះបើសិន error ខ្ញុំ copy ដាក់មកបើសិន error ឲ្យវា response អញ្ចឹងdata ខ្ញុំសូមឲ្យ null អញ្ចឹង status ខ្ញុំសូម return 500 message នេះខ្ញុំដាក់ថា error បាទបើសិនយើងចង់បានerror text អញ្ចឹងអាចដាក់ថា error ទៅទេអញ្ចឹងកន្លែងនេះ error អញ្ចឹងលើយើងដាក់ pass error ចូលមកបាទអញ្ចឹងតមកទៀតយើងធ្វើការ export function នឹងចេញអញ្ចឹងខ្ញុំ export ហើយបាទអញ្ចឹងដោយសារ function ហ្នឹងវីដេអូមុនយើងប្រើអញ្ចឹងឥឡូវខ្ញុំនឹងធ្វើការ request ចេញមកម្ដងទៀតអញ្ចឹងខ្ញុំសូមធ្វើការ test function ហ្នឹងខ្ញុំសូមrun វាម្ដងទៀត run dev npm run dev បាទអញ្ចឹងវាប្រាប់ថាមាន error នៅក្នុង control នៅក្នុង service line ទី5 service line ទី5 get async អញ្ចឹងយើងអត់ដោយសារយើងអត់មានធ្វើការ wait យើងអាចធ្វើការ wait នេះមួយមកឬក៏ឥឡូវយើងសុំស្ដកចេញសិនបាទអញ្ចឹងវាឡើងវាដើរហើយអញ្ចឹងខ្ញុំនឹងធ្វើការបើក browser ដោយសារយើងប្រើ method ខ្ញុំសូមមើលទៅក្នុង route user route អញ្ចឹងយើងប្រើ method get អញ្ចឹងខ្ញុំចូលក្នុង browser ទៅជា localhost មិន local ទេ 127.0.1/port 4000 ទៅ /API/user/list បាទខ្ញុំសូម copy តើវាចេញឬអត់អូខេបាទអញ្ចឹងមានថារត់ចូលកន្លែងនេះអញ្ចឹងមានថា
API របស់យើងគឺវាដើរហើយដោយសារនៅក្នុង database យើងគឺអត់ទាន់មានតន័យអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងអញ្ចឹងជួបគ្នានៅវីដេអូក្រោយ